ស្នេហ៍ជនជាទីគោរពសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី8ខែមករាឆ្នាំ2021បានសម្រេចបន្ថែមថវិកាសរុប700លានរៀលទៀតដល់ខេត្តជាប់ព្រំដែនចំនួន4ដើម្បីរៀបចំធ្វើចតុល័យស័កសម្រាប់ពលករខ្មែរដែលត្រឡប់មកពីប្រទេសថៃនេះបើតាមលោកជំទាវយុសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលបញ្ជាក់ប្រាប់នៅប្រឡប់ថ្ងៃទី8ខែមករាឆ្នាំ2021បើតាមលោកជំទាវយុសម្បត្តិខេត្តជាប់ព្រំដែនចំនួន4នោះរួមមានខេត្តប៉ៃលិនទទួលបានថវិកាបន្ថែម200លានរៀលខេត្តបាត់ដំបងទទួលបាន200លានរៀលខេត្តបន្ទាយមានជ័យទទួលបាន200លានរៀលនិងខេត្តឧត្តរមានជ័យទទួលបានថវិកាបន្ថែម100លានរៀលថវិកាទាំងនេះត្រូវបានរាជរដ្ឋាភិបាលផ្ទេរទៅកាន់គណៈកម្មាធិការខេត្តរួចរាល់ហើយក្រៅពីបន្ថែមថវិកានេះរាជរដ្ឋាភិបាលក៏បានសម្រេចឧបត្ថម្ភសម្ភារៈប្រើប្រាស់ចំនួន 8,000 គីតជូនខេត្តទាំង4ផងដែរដោយក្នុងមួយខេត្តមួយខេត្តទទួលបានគីតចំនួន 2,000 ដែលគីតទាំងនោះចាប់ផ្ដើមដឹកចេញទៅកាន់មូលដ្ឋាននៅយប់នេះតែម្ដងសូមបញ្ជាក់ថាកាលពីថ្ងៃទី2ខែមករាឆ្នាំ2021កន្លងទៅសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក៏បានសម្រេចឧបត្ថម្ភថវិកាបន្ថែមសរុបចំនួន650លានរៀលនិងសម្ភារៈមួយចំនួនទៀតដល់ខេត្តជាប់ព្រំដែនចំនួន4ខាងលើនេះផងដែរដើម្បីរៀបចំធ្វើចតុល័យស័កខេត្តទាំង4ជាខេត្តដែលទទួលបន្ទុករៀបចំធ្វើចតុល័យស័កជូនពលករខ្មែរដែលត្រឡប់មកពីប្រទេសថៃគ្រាដែលប្រទេសនេះមានការឆ្លងរីករាលដាលជំងឺ COVID-19 នៅខេត្តសមុទ្រសាខនកាន់តែធ្ងន់ធ្ងរឡើងម៉ែកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ Top 1ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក